ំផុតវាទំលាយរូបបំពាក់ចិញ្ចៀនឲ្យគូស្នេហ៍ថ្មីជាផ្លូវការរងចាំតែថ្ងៃចូលរោងការទេបន្ទាប់ពីបង្ហើបជាសាធារណៈអំពីមុខមាត់គូស្នេហ៍របស់តារាសម្ដែងប្រុសរូបសង្ហាវីសុគលវັດកាលពីពេលថ្មីថ្មីកន្លងទៅឃើញថាមហាជនក៏ដូចជាអ្នកគាំទ្រជាច្រើនពិតជាមានការចាប់អារម្មណ៍ជាប់ចិត្តតាមដានយ៉ាងខ្លាំងអំពីរឿងរ៉ាវស្នេហារបស់គូស្នេហ៍ថ្មីរបស់លោកដែលជានារីរូបស្រស់សុភីមរូបមានឈ្មោះថាវិគីជាកូនស្រីអ្នកមានឋានៈប្រាក់លានម្នាក់នៅក្នុងប្រទេសថៃហើយថែមទាំងរៀនចប់អនុបណ្ឌិតនៅក្រៅប្រទេសទៀតផងជាក់ស្ដែងកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2022កន្លងទៅតារាប្រុសវីសុគលវັດក៏បានបង្ហាញវត្តមានចូលរួមក្នុងព្រឹត្តិការណ៍មួយដោយបានចេញប្រកាសផ្ទាល់មាត់នៅចំពោះមុខអ្នកសារព័ត៌មានថាលោកនឹងរៀបការជាមួយគូស្នេហ៍ថ្មីដែលពួកគេនឹងត្រៀមចូលរោងការនៅថ្ងៃទី17ខែកក្កដាឆ្នាំ2022ខាងមុខនេះមិនត្រឹមតែប៉ុណ្ណោះតារាប្រុសរូបនេះក៏បានបង្ហើបទៀតថាចង់មានកូនឆាប់ៗបន្ទាប់ពីរៀបការរួចទៀតផងយ៉ាងណាមិញចូលមកដល់ថ្ងៃទី3ខែកក្កដាឆ្នាំ2022ស្រាប់តែឃើញនៅលើបណ្ដាញសង្គម Instagram ផ្ទាល់ខ្លួនរបស់តារាប្រវីបានបង្ហោះរូបថតបំពាក់ចិញ្ចៀនរៀបការជូនទៅនារីដែលជាអនាគតភរិយារបស់លោកដោយបានរៀបរាប់ជាសារថាខ្ញុំធ្លាប់តែធ្វើរឿងនេះនៅក្នុងរឿងភាគទីបំផុតខ្ញុំពាក់ចិញ្ចៀនពិតហើយអរគុណរាល់ការជូនពររាល់ការលើកទឹកចិត្តនិងការគាំទ្រដែលអ្នកបានផ្ញើជូនដល់ពួកយើងទាំងពីរសូមអរគុណទាំងអស់គ្នាបាទជាមួយគ្នានោះក៏បានឃើញអ្នកគាំទ្រក៏ដូចជាមិត្តរួមអាជីពក្នុងសិល្បៈរបស់តារាប្រវីរូបនេះបានចូលមកបញ្ចេញមតិអបអរសាទរនិងសម្ដែងក្តីរីករាយចំពោះលោកយ៉ាងខ្លាំងព្រោះថាការបង្ហាញទង្វើបែបនេះរបស់វាបញ្ជាក់ថាថ្ងៃរៀបការដែលបានកំណត់ទុកនោះនឹងត្រៀមបង្ហាញជាផ្លូវការឆាប់ៗខាងមុខនេះ